ែខ្លះទៅខ្ញុំទៅរត់ទៅហ្នឹងហ្នឹងអូស្មោតហ្មងដឹងម៉ាត់ហ្នឹងចេញអត់មកមើលទៅដូចវិធានាដល់អានេះណាត់ចង់មើលឡើងហ្នឹងមនុស្សឯងណារកតែជានេះទៅណាចេញមកសាត់ទុំកោអាលក្រំយើងនឹងធ្លាក់តិចឡើយខ្ញុំដឹងថាទៅមកនេះបន្តែ
Nè một cô nè. Mẹ. Nè. Cây mục. Mẹ. Hãy subscribe cho kênh Ghiền Mì thoát mi rồi.